ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីជាតិហើយចាសដែលមានចំណងជើងថាតារាចម្រៀងអ្នកនាងទូចស្រីលក្ខនិយាយទាំងជឿជាក់ថានឹងមកជាថ្មីក្នុងនាមទូចស្រីលក្ខដូចមុនប្រុសថាចាប្រិយមិត្តជាច្រើនមានការចាប់អារម្មណ៍នឹងសាទរជាខ្លាំងក្រោយពីបានឃើញតារាចម្រៀងទូចស្រីលក្ខបានជាលើកដំបូងនៅក្នុងឆាកតន្ត្រីមួយថានាងនឹងវិលមកជាថ្មីម្ដងទៀតក្នុងនាមជាតារាចម្រៀងទូចស្រីលក្ខដូចមុនដោយឡែកគេចាំបានថាទូចស្រីលក្ខធ្លាប់ជាតារាចម្រៀងដែលមានភាពក្រមិចក្រមើមនិងមានកាយវិការរស់រវើកធ្វើឲ្យអ្នកទស្សនាមានការរីករាយនៅពេលមានវត្តមាននាងនៅលើឆាកតន្ត្រីម្ដងប៉ុន្តែចុងក្រោយនេះទូចស្រីលក្ខដែលធ្លាប់មានកាយវិការក្រមិចក្រមើមនោះបែរជាផ្លាស់ប្ដូរមកជាសោកសៅហើយជារឿយៗនាងតែងបង្ហាញទុក្ខសោកទាំងនោះតាមរយៈការសារនៅក្នុងបណ្ដាញសង្គម Facebook រហូតនាងសារភាពថាមានជំងឺផ្លូវចិត្តទៀតផងជាស្ដែងអ្វីដែលចាប់អារម្មណ៍ថ្មីៗនេះតារាចម្រៀងដែលនិយមលេងស្ទីលតែងខ្លួន ដោយតារាប្រចាំប្រទេសរូបនេះបានបង្ហាញមុខនៅក្នុងកម្មវិធីប្រគំតន្ត្រីមួយរបស់ទូរទស្សន៍ PNN ដោយបង្ហើសំនៀងមួយបទដែលមានចំណងជើងថាទៅចោះឈឺប៉ុណ្ណឹងបានហើយក្នុងនោះទូចស្រីលក្ខបានសង្កត់ធ្ងន់ថានាងនឹងក្រោកឈរវិលមកក្នុងនាមទូចស្រីលក្ខជាថ្មីម្ដងទៀត យ៉ាងណាមិញនេះជាលើកដំបូងដែលទូចស្រីលក្ខបានយកជីវិតឯកជនរបស់នាងលាតត្រដាងជាសាធារណៈទាំងទឹកភ្នែកបែបនេះថានាងបានបាត់បង់ការលែងសើចជាមួយមនុស្សជុំវិញខ្លួនក្រោយពីនាងជួបរឿងបែកបាក់ជាមួយស្វាមីមូលហេតុដែលនាងប៉ះពាល់ផ្លូវចិត្តខ្លាំងបែបនេះដោយសារនាងមិនដែលគិតថានាងនឹងជួបរឿងបែបនេះ ហើយអ្វីដែលនាងឈឺចាប់ខ្លាំងនោះគឺជីវិតប្តីប្រពន្ធនាងបានបន្សល់នៅកូនប្រុសមួយជាចំណងដៃដូចនេះកូនប្រុសនេះហើយជាបេះដូងដែលធ្វើឲ្យនាងរឹងមាំដោយនាងត្រូវដើរតួជាឪពុកផងនិងម្ដាយផងហាក់ខុសពីតារាដតីទោះចែកផ្លូវគ្នាក៏ពិតមែនតែទូចស្រីលក្ខនៅតែរក្សាទុករូបភាពអនុស្សាវរីយ៍ រវាងនាងនិងស្វាមីនៅក្នុង Facebook ដោយមិនមានការលុបចោលនោះទេចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត ចាសសូមអរគុណសូមជម្រាបលា